ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាប៉ាគ្នាលើកដំបូងភ្លាមេងកិបចិន្តានិងករណាបៃដាក់មួយបទនេះរួមគ្នាពីរោះប្លែកហើយឆ្លៀតពោលពាក្យទាំងនេះថាចិត្តជាការពិតណាស់ជាជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនពិតជាបានជ្រាបនិងស្គាល់រួចមកហើយពីតារាចម្រៀងសំឡេងផ្អែមមុតចាដល់ល្បីល្បាញក្នុងប្រទេសកម្ពុជាជាមកជាច្រើនឆ្នាំមកហើយគឺអ្នកនាងមេងកិបចិន្តាចាបានបោះជំហានលើវិស័យជាសិល្បៈមកជាច្រើនឆ្នាំមកហើយចាមានបទចម្រៀងជាច្រើនបទសុទ្ធតែទទួលបានការគាំទ្រជាយ៉ាងច្រើនសន្ធឹកសន្ធាប់ពីសំណាក់ជាមហាជនជាច្រើនមិនថាក្មេងចាស់ប្រុសស្រីឡើយសុទ្ធតែបានស្គាល់យ៉ាងច្បាស់ពីអ្នកនាងជាយ៉ាងណាមិញក្រឡេកមកមើលចាកាលពីពេលថ្មីថ្មីនេះស្រាប់តែអ្នកនាងចាមេងកិបចិន្តាប៉ះគ្នាជាលើកដំបូងជាមួយនឹងលោកករណាពេជ្របកស្រាយបទចម្រៀងចាមួយបទយ៉ាងពិរោះក្នុងកម្មវិធីចាពិតជាពិរោះខ្លាំងស្រាប់តែអ្នកនាងឆ្លៀតពលពាកចាប៉ុន្មានម៉ាត់នេះទៅកាន់លោកថាចាករណាពេជ្រគាត់ធ្វើឲ្យរៀមច្បងកោតសរសើរចាណានៅកាយវិការគោរពរបស់គាត់ចំពោះខ្ញុំជាសិស្សច្បងជាអរគុណកាយវិការដ៏មានគុណធម៌និងក្រមសីលធម៌ជាខ្ពស់របស់ប្អូនជាអរគុណពិធីករជាដ៏ក្រមិកក្រមើមប្អូនប៉ែនចម្រុងជាអរគុណប្អូនប្អូនទាំងអស់គ្នាដែរជាប្អូនប្រុសចាណារ៉ាប្អូនស្រីស៊ីមថៃណាជាប្អូនប្រុសអានគុណកូឡាប្អូនស្រីអ៊ីវ៉ាជាប្អូនអ្នកទាំងអស់គ្នាគួរឲ្យស្រឡាញ់ខ្លាំងណាស់ចាចាត់បត់ខ្លឹមសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា